រៀនបាត់បរិញ្ញាថាគេមុនឯដូចគ្នាមិញនោះក៏ចំណាយពេលសួរចិត្តប្រុសពីទីហើយទៅមើលកូនប្រុសវិថាក៏ចំណាយពេលប្រមាណណាហើយតើមកគេរៀនត្រូវទេចឹងសូមទស្សនាបងប្អូនទៀតបាទYes, okay, congratulations, yeah, so cool.